កម្ពុជាចិនរំលឹកវិញ្ញាណខណ្ឌយុទ្ធជនរក្សាសន្តិភាពចិនក្នុងបេសកកម្មរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិឆ្នាំនេះគឺជាខួបគម្រប់30ឆ្នាំនៃការលះបង់របស់យុទ្ធជនរក្សាសន្តិភាពចិនលោកឈិនជីគួតនិងលោកអ៊ីស៊ូលីដោយស្ថានទូតចិនប្រចាំកម្ពុជាបានចាត់តំណាងចូលរួមពិធីគោរពវិញ្ញាណក្ខន្ធរបស់យុទ្ធជនរក្សាសន្តិភាពចិននៅភូមិស្គុនខេត្តកំពង់ចាមដើម្បីឧទ្ទិសកុសលជូនដល់វិញ្ញាណក្ខន្ធរបស់លោកទាំងពីរនិងរំលឹកដល់ស្នាដៃដ៏អស្ចារ្យរបស់យុទ្ធជនពលីនិងឧទ្ទិសកុសលគោរពវិញ្ញាណក្ខន្ធដល់វីរជនពិធីរំលឹកវិញ្ញាណក្ខន្ធនេះត្រូវបានធ្វើឡើងដោយមានការចូលរួមពីលោកថាងហៅអនុព័ន្ធយោធានៃស្ថានទូតចិនប្រចាំកម្ពុជាឯកឧត្តមនាយឧត្តមសេនីយ៍ភូស៊ីផានរដ្ឋលេខាធិការក្រសួងការបរទេសកម្ពុជាតំណាងស្ថាប័នដែលផ្ដល់មូលនិធិដោយចិននៅកម្ពុជានិងសិស្សានុសិស្សសរុបជិត200នាក់ដែលបានចូលរួមក្នុងពិធីរំលឹកវិញ្ញាណក្ខន្ធនេះលោកថាងហៅអនុព័ន្ធយោធាបានដាក់កម្រងផ្កានិងថ្លែងសន្ទរកថាថាកាលពី30ឆ្នាំមុនលោកឈិនជូគក់និងលោកអ៊ីស៊ូលីបានរួមដំណើរជាមួយកងទ័ពចិននិងបានពលីជីវិតប្រកបដោយវីរភាពក្នុងបេសកកម្មរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅកម្ពុជាជាមួយនឹងការខិតខំប្រឹងប្រែងរួមគ្នារបស់ចិននិងកម្ពុជាការនិមិត្តភាពកម្ពុជាចិនដែលកើតចេញពីការបូជាជីវិតរបស់យុទ្ធជនចិនទាំងពីររូបបានរីកដុះដាលយ៉ាងត្រចះត្រចង់ហើយទំនាក់ទំនងភាពជាដៃគូនៃកិច្ចសហប្រតិបត្តិការយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងកម្ពុជានិងចិនក្នុងយុគសម័យថ្មីគឺភ្លឺស្វាងឥតឈប់ឈរជាមួយនឹងភាពរឹងមាំបន្ថែមទៀតលោកថាងហៅបានចុកអល់បង្ហាញថាបុព្វហេតុសន្តិភាពនៅកម្ពុជាដែលយុទ្ធជនចិនគឺលោកឈិនជីគក់និងលោកអ៊ីស៊ូលីបានបូជាជីវិតដើម្បីថែរក្សាឥឡូវនេះបានបើកជំពូកថ្មីមួយហើយដោយចាប់តាំងពីឆ្នាំ2018មកប្រទេសចិនបានជួយកម្ពុជាបោះសម្អាតផ្ទៃដីចំនួន 74.92 គីឡូម៉ែត្រការ៉េដែលគម្រាមកំហែងដោយគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះនិងបានរកឃើញនិងបំផ្ទុះគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះចំនួន 71,558 គ្រាប់និងផ្ដល់ផលប្រយោជន៍ដល់ប្រជាជនជាង 600,000 នាក់បច្ចុប្បន្នកងទ័ពចិននៅកម្ពុជាកំពុងធ្វើសមយុទ្ធនាមីឆ្នាំ2023រួមគ្នានៅមជ្ឈមណ្ឌលហ្វឹកហ្វឺនកងរាជអាវុធហត្ថកម្ពុជានៅភ្នំសែនរីករាយខេត្តកំពង់ឆ្នាំងជាមួយប្រធានបទសំខាន់មួយគឺការបោះសម្អាតមីននិងការសង្គ្រោះមនុស្សធម៌ដែលជឿជាក់ថាកិច្ចសហប្រតិបត្តិការជិតស្និទ្ធរវាងចិននិងកម្ពុជាពិតជានឹងជំរុញបុព្វហេតុសន្តិភាពនិងស្ថិរភាពនិងការអភិវឌ្ឍរបស់កម្ពុជាឲ្យទទួលបានលទ្ធផលជាបន្តបន្ទាប់